ងគេមកមកសាក់តែអោទុំបែកខ្ញុំមិនចង់បត់តាមសំណងជ្រាបពេញខ្លួនហើយដូចខ្ញុំចិត្តទុកគេសំខាន់ម៉ែដងកាត់តែងាយរងជោគជោគខ្ញុំខំជួយគឺចង់ដូចជាពីកាBlack Team.